iPhone Echo ស៊េរីថ្មី2026ជាផលិតផលរបស់ Monster Sound model របស់វាគឺ KH500 ជាមួយនឹងលក្ខណៈពិសេសរបស់ microphone Echo នេះគឺយើងអាចកាត់សំឡេងច្រៀងចេញពីបទ original បានឥឡូវឧទាហរណ៍ខ្ញុំបើក អូយស្រីឆ្លា ចានេះយើងកាត់ ដេចត្រងអើយមិនឆ្លើយសាស នេះយើងអាចកាត់បាន ស្ដីមិនតមបង អញ្ចឹងមានន័យថាសម្រាប់ microphone នេះលក្ខណៈពិសេសរបស់វាបទយើងដែលអត់មានជា karaoke បទយើងអត់មានជាភ្លេងសឹកតែយើងអាចកាត់សលេងអ្នកច្រៀងចេញពីភ្លេងនឹងបានដែរហើយយើងអាចច្រៀងបានទៀតហើយលក្ខណៈពិសេសរបស់វាមួយទៀតគឺវាមាន echo ហើយយើងអាចសេរីសំឡេងរបស់យើងនឹងស្រួយធ្ងន់បានទៀតនេះយើងអាចសេរីសំឡេងរបស់យើងស្រួយធ្ងន់ឬក៏កម្រិតណាគឺអាស្រ័យទៅលើការសេរីរបស់យើងអញ្ចឹងសម្រាប់ microphone echo ស៊េរីថ្មី model KH 500នេះគឺយើងអាចប្រើជាមួយនឹងប្រភេទគឺយើងអាចប្រើជាមួយនឹងប្រភេទ bass ដែលប្រើរន្ធ aux នេះដូចជាប្រភេទ JBL ឬក៏បងប្អូនអាចប្រើជាមួយនឹង mixer ឬក៏ ampli karaoke ក៏បានដែរគ្រាន់តែយើងបដូរវាអញ្ចឹងមកយើងគ្រាន់តែយើងចង់ប្រើមួយ mixer ឬក៏ ampli karaoke គ្រាន់តែមួយនេះចូលមកចេញជាដូច6លីឃើញទេអញ្ចឹងអានេះមាន Bluetooth មាន echo ហើយអាចកាត់សំឡេងចេញពីភ្លេងបានថាបទខ្លះយើងអត់មាន karaoke ទេតែយើងអាចកាត់វាបានតែម្ដងដើម្បីយើងច្រៀង karaoke យកតែម្ដងអញ្ចឹងសម្រាប់ microphone Echo ស៊េរីថ្មី2026 model KH500 នេះមួយឈុតរបស់វាតម្លៃតែ65ដុល្លារទេមាន microphone នេះពីរដើមហើយ receiver វាមួយយើងអាចប្រើជាដូច6លីក៏បានអាចប្រើជារន្ធ aux 0.35មីលីម៉ែត្រនេះក៏បានដែរអញ្ចឹង bass ស៊ីនស៊ីនដែលដូចជាពពួក Marshall ក៏យើងប្រើបានដែរនេះគេយើងគាត់ដូរអញ្ចឹងមកហើយយើងដោតវាអញ្ចឹងមកគឺយើងប្រើបានដែរនេះអ្វីដែលជាលក្ខណៈពិសេសរបស់វា DNA ថ្មីតែម្ដងគឺវាអាចកាត់នេះវាមានប៊ូតុងនេះមួយសម្រាប់កាត់សំឡេងច្រៀង original ហ្នឹងចេញពីសាច់ភ្លេងអញ្ចឹងទោះបីបទណាមានតែអត់មាន karaoke ក៏ដោយក៏យើងអាចកាត់ទៅច្រៀងបានដែរហើយសំឡេងសាច់ភ្លេងរបស់វាអត់ធ្លាក់ទេខ្ញុំតេស្តរួចហើយអញ្ចឹងខ្ញុំភ្ជាប់ទៅវីដេអូមួយคลิปដំបូងហ្នឹងដើម្បីឲ្យបងប្អូនមើលថាទៅពេលដែលយើងច្រៀងទៅយើងកាត់សំឡេងទៅតើសាច់ភ្លេងរបស់វាមិនដែរអញ្ចឹងសម្រាប់នេះគឺភ្ជាប់មកជាមួយនឹងកាបូបមួយឈុតទៀតនេះក្នុងឈុតរបស់វានេះគឺមាន microphone ពីរដើមមានកាបូបមួយអូវាឲ្យដល់ដាក់នេះមានកាបូបចេះមួយមាន microphone ពីរដើមមាន receiver មួយហើយមានខ្សែដោយកណហ្នឹងគឺមានឲ្យយើងតជាមួយនឹងប្រើជាមួយនឹងដូចកាស0.35មីលីម៉ែត្រឬក៏ប្រើជាដូច6លីប្រើជាមួយនឹង mixer គ្រប់សេរីដែល echo អត់ព្រោះឬក៏ប្រើជាមួយនឹង ampli karaoke នេះចុះសម្រាប់បងប្អូនដែលចង់បាន microphone echo ស៊េរីថ្មី2026ចេញខែ6នេះតែម្ដងគឺអាចជ្រើសរើសយក model KH 500បាន បងអើយធ្នមឲ្យស្រីឆ្លើយដេញប្រងើយមិនឆ្លើយសាសូខំរឿងអ្វីអូនមិនស្រដីតមបងរឿងខំចិននួនល្អបានជាស្រីអូនខំប្រយោជន៍អ្វីបានធ្នមនឹងកាយបើចិត្តជើងនៅឆ្ងាយហួសក្តីរំពឹងភ្លេងរាត្រីប្រគំប្រឡោមប្រលឹងតាមជ្រៃឈរប្រមាត់ស្ទឹងសូមជួយបញ្ជាំងចិន្តា។